បាទអញ្ញាតនឹងជម្រាបសួរពុកម៉ែបងប្អូនបាទមកដល់ថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទប្រភេទ Honda CRV ឆ្នាំ02បងប្អូនណាបាទប្រភេទឡានស្អាតតែម្ដងពណ៌មាសបងប្អូនបាទធានាជូនឯកសារគ្រប់បងប្អូនបាទអញ្ចឹងបងប្អូនស្បឹងតែស្វែងរកបាទប្រភេទ CRV ឆ្នាំ02បាទសម្បូរបើកបងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនណាបាទឡាននេះធូរពេញតែម្ដងបាទឯកសារគ្រប់បាទជាមួយនឹងសាច់ដែកទឹកថ្នាំអីស្អាតអស់ហើយបងប្អូនបាទបាទជាមួយនឹងចង្គៀងបងប្អូនបាទចង្គៀងបាទពាក់គុជរួចបាទផ្លាកលេខជាន់វែងបាទភ្នំពេញ 2V 5297បងប្អូនបាទស្អាតមែនតើបងប្អូនណាបាទអញ្ចឹងបងប្អូនមើលអេតាឡានមកជុំសិនបាទបន្តិចទៀតខ្ញុំនឹងលម្អិតផ្នែកម្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទអញ្ចឹងមើលមកជុំឡានបងប្អូនបាទមើលកលៀតខាងស្ដាំបងប្អូនបាទបាទយ៉ាន់សម្បកកង់បាទថ្មី4គ្រាប់ហើយបងប្អូនបាទបកកង់បាទនឹងភ្លើងបណ្ដេញអ៊ីណុកត្រឡោកកញ្ចក់បាទ UV បាទទៅទឹកមួយសេតអស់ហើយបងប្អូនណាបាទតនេជូនសាច់ដែកអត់ពុកអត់ច្រេះទេបងប្អូនបាទមុខក្រោយស្អាតម៉ាស៊ីនបាទប្រអប់លេខអេមបងប្អូនណាបាទបងប្អូនមើលខាងក្រោយបងប្អូនបាទផ្នែកខាងក្រោយនេះដែរបងប្អូនបាទស្ទប់ក្រោយបងប្អូនបាទអត់មានបែកអត់មានបាក់អីទេគឺនៅសនំស៊ីនតែម្ដងបងប្អូនខាងក្រោយអត់មានប្រវត្តិប៉ះពៀប្រវត្តិអីទេបងប្អូនណាបាទស្អាតមែនតើបងប្អូនបាទកាមេរ៉ាក្រោយនៅដំណើរការបងប្អូនបាទកាមេរ៉ាក្រោយបាទមើលឆ្វេងស្ដាំបងប្អូនបាទបាទតិចទៀតខ្ញុំនឹងលម្អិតផ្នែកម្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនទស្សនាបងប្អូនបាទអញ្ចឹងបងប្អូននៅតាមបណ្ដាខេត្តបងប្អូនអាចទិញដាច់វាយដូររំលោះបាន25ខេត្តក្រុងបងប្អូនណាបាទបងប្អូនអាច call សាកសួរបាទតាមលេខទូរស័ព្ទឬក៏មកមើលដល់ទីកន្លែងបាទទីតាំងនៅភ្នំពេញបងប្អូនបាទអញ្ចឹងមើលផ្នែកម្លុកម៉ាស៊ីនបងប្អូនបាទផ្នែកម្លុកម៉ាស៊ីនបាទពុកម៉ែបងប្អូនបាទមើលផ្នែកម្លុកម៉ាស៊ីនបងប្អូនណាបាទម្លុកម៉ាស៊ីនបាទនៅស្អាតមែនតើបងប្អូនបាទមួយនឹងកលៀតផ្នែកកលៀតបងប្អូនណាបាទអត់ពុកអត់ច្រេះអីទេគល់បូមនៅថ្មីរើងតែម្ដងបងប្អូនណាបាទដុំ ABS អីបាទនៅដំណើរការបាទប្រឡងនៅ7ពណ៌តែម្ដងបាទលើសាច់ថ្នាំបងប្អូនបាទថ្នាំស្អាតបាទកលៀតស្អាតបងប្អូនបាទអត់ប្រវត្តិមានប្រវត្តិប៉ះពៀប្រវត្តិអីទេបងប្អូនណាបាទនេះលេខតួបងប្អូនបាទលេខតួបាទសម្បូរប្រាំងបាទនៅថ្មីមែនតើបងប្អូនណាបាទអត់មានស្លេកស្លក់អីទេបងប្អូនក្លុកកលៀតបាទស្អាតមែនតើបាទបាណាបាទបិទអឺកបោនរួចបងប្អូនបាទអញ្ចឹងបងប្អូនមើលផ្នែកបាទសម្បកកង់ខាងស្ដាំបងប្អូនបាទនេះបងប្អូនបាទយ៉ាន់សម្បកកង់កាឡានៅជ្រៅបងប្អូនណាបាទផ្នែកកលៀតអីនៅស្អាតមែនតើបងប្អូនបាទអត់ពុកច្រេះអត់អីទេបងប្អូនបាទឯកសារបងប្អូនបាទឯកសារបាទពន្ធផ្លូវ2024បាទពន្ធផ្លូវ250,000បាទឈៀក2025បងប្អូនណាបាទឯកសារគ្រប់តែម្ដងបាទទ្វារខាងស្ដាំបងប្អូនបាទទ្វារខាងស្ដាំបាទផ្នែកខាងមុខបងប្អូនណាបាទបងប្អូនបាទមើលកលៀតបងប្អូនពុកម៉ែបាទមើលកលៀតបាទស្អាតមែនតើបងប្អូនណាបាទអត់មានប៉ះពីអីទេបាទមើលបាទធ្នេអីអត់មានខូចអីត្រង់ណាទេបងប្អូនបាទនៅសនំមែនតើបាទអញ្ចាំងទ្វារបងប្អូនបាទអត់មានស្លេកស្លោអត់មានលហែកអត់មានអីទេបាទហ្វមីការរួចបាទតាប់ឡូបងប្អូនណាបាទកាមេរ៉ាតាប់ឡូបាទមញ៉េ Android កាមេរ៉ាក្រោយអីមួយសេតអស់ហើយបងប្អូនណាបាទបិទហ្វមីកាហ្វមីកាប្លុកដៃចកោតបាទអីមកស្អាតអស់ហើយបងប្អូនបាទឆ្វេងស្ដាំបងប្អូនបាទដបោនេះនៅបើកបងប្អូនណាបាទដបោនៅដំណើរការបងប្អូនបាទនៅថ្មីមែនតើបាទស្រោមពូកបាទសនំស្បែកស្រីនបាទអត់មានលហែកអត់មានអីទេបងប្អូនណាបាទនេះផ្នែកខាងក្រោយបងប្អូនបាទវាក្រោយបងប្អូនបាទវាក្រោយអីគូស្អាតដែរបងប្អូនណាបាទអត់មានកពិតអត់មានពុកច្រេះអីទេបាទអញ្ចឹងទ្វាបាទកលៀតបងប្អូនបាទនៅកលៀតនៅស្អាតមែនតើបងប្អូនណាបាទកលៀតបាទខាងក្នុងបាទថ្មីបងប្អូនបាទថ្មីមែនតើអញ្ចឹងបងប្អូនមកមើលដល់ទីកន្លែងបងប្អូនបាទនេះបាទបាទបងប្អូនបាទមើលទ្វារក្រោយបងប្អូនណាបាទទ្វារក្រោយបងប្អូនបាទអត់មានប្រហើរថ្នាំអត់មានអីទេបងប្អូនបាទថ្នាំស៊ីនតែម្ដងបងប្អូនណាបាទកលៀតអត់មានប្រហើរថ្នាំអត់មានអីទេបាទគឺអត់ពុកច្រេះអត់មានប្រវត្តិប៉ះពីអីទេវាបាទវាមកជុំបងប្អូនបាទនៅស្អាតតែម្ដងបាទ បងប្អូនមើលអញ្ចឹងទ្វារបងប្អូនណាបាទអញ្ចឹងទ្វារក៏នៅថ្មីដែរបងប្អូនបាទអត់ស្លេកស្លោអត់អីទេបងប្អូនណាបាទអញ្ចឹងបងប្អូនមកមើលមិនខុសបំណងទេបងប្អូនបាទតានីជូនម៉ាស៊ីនប្រអប់លេខស្អាតបងប្អូនណាបាទម៉ាស៊ីនប្រអប់លេខបាទខាងក្នុងថ្មីបងប្អូនបាទសាច់ដែកអត់ពុកអត់ច្រេះបាទតានីជូនបាទអញ្ចឹងបងប្អូនមើលផ្នែកបាតក្រោមបាទនេះបងប្អូនបាទផ្នែកបាតក្រោមបងប្អូនណាបាទគឺស្អាតមែនតើបងប្អូនបាទផ្នែកបាតក្រោមបាទគឺនៅខ្ចីមែនតើបាទផ្នែកបាតក្រោមបងប្អូនណាបាទអត់ពុកច្រេះអីទេបាទបាទយ៉ាន់សម្បកកង់ខាងស្ដាំអឺខាងឆ្វេងបងប្អូនណាបាទកលៀតបងប្អូនបាទកលៀតឆ្វេងស្ដាំស្អាតទេបងប្អូនបាទសាច់ដែកក៏អត់ពុកអត់ច្រេះអីទេបងប្អូនបាទអញ្ចឹងបងប្អូននៅតាមបណ្ដាខេត្តបងប្អូនមកមិនខុសបំណងទេបងប្អូនណាបាទឈ្នន់ជន់ជើងបាទមានមួយសេតអស់ហើយបងប្អូនបាទពីហ្គាលើបាទនេះខាងក្នុងបងប្អូនបាទខាងឆ្វេងបាទមើលកលៀតកលៀតក៏ស្អាតដែរបងប្អូនណាបាទអត់មានកប៉ិតត្រង់ណាទេបងប្អូនបាទថ្នាំងទឹកថ្នាំអត់មានបាញ់ឯណាចូលកលៀតចូលអីទេទឹកថ្នាំស្អាតមែនតើបាទទឹកថ្នាំបាទខាងក្នុងខាងឆ្វេងបងប្អូនណាបាទប្លុកដៃចកោតប្លុកអីបងប្អូនបាទស្អាតមែនតើបងប្អូនបាទគឺនៅថ្មីបាទអញ្ចឹងបងប្អូនបាទរុះរាន់ឡើងបងប្អូនបាទទើបនឹងរៀបចំកាត់បានក្តៅក្តៅទេបងប្អូនណាបាទគឺថ្មីមែនតើបងប្អូនជិះលក្ខណៈគ្រួសារបាទដំណើរកំសាន្តមកអេមអស់ហើយបងប្អូនណាបាទបាទអញ្ចឹងមុននឹងបញ្ចប់សូមបងប្អូនជួយចុច like ឬក៏ជួយ Subscribe សញ្ញារូបកណ្ដឹងឬក៏ជួយ Follow Page Share Comment បងប្អូនណាបាទឲ្យបេះដូងបងប្អូនបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទ។